បាទ ប្រកួតបន្តទៀត ទាត់មកជើងស្ដាំរបស់បង្គោលក្រហម ដល់ស្ដាំថែមជួយរបស់បង្គោលខៀវសង ខែឆ្វេងម្ដាយរបស់បង្គោលក្រហម អត់ដល់ទេ។ បាទ រស្មីថយផុត បាទ ដូចខានឡើងជង្គង់ បាទ ឬស្បើយជង្គង់វិញ បន្ទាប់ពីពបួលគ្នាលេងដៃលេងជើង។ បាទ សាខនដើរចូល ទាត់ស្ដាំ ធាក់មកជើង បាទ បាញ់ឆ្វេងសងវិញរបស់ឆៃរស្មី។ បទពិសោធន៍របស់អ្នកទាំងពីរក្រោម 10 ដងដូចគ្នា។ អាយ៉ា កែងបត់មួយ អូយ បាទ មកជើងចំត្រឡប់ការពារ អមិនទៅហើយ។ បាទ ឆៃរស្មីកំពុងតឡផង 2 ចំកញ្ចក់ការពារ អញ្ញាកដារាប់ 5 អាយ៉ា បាទ អញ្ញាកដារាប់ 7 8 បាទ រាប់ដល់ 8 អាចបន្តការប្រកួតបាន។ បាទ យើងមើលរូបភាពយឺត បាទ កន្លែងនេះត្រូវមួយជើង បាទ ចំមែនហ្នឹង បន្តការប្រកួត បាទ ហើយអញ្ញាកដារាប់ខាតបន្ទុកបង្គោលខៀវបាត់។ បាទ សំខាន់វិញចូលកែងមួយទៀត បាទ សម្រាប់បង្គោលខៀវ អូយ បាទ បាទ នេះជាការសម្រេចចិត្តរបស់លោកអញ្ញាកដា បាទ គាត់ឃើញថា បាទ ត្រូវរាប់ក៏គាត់រាប់ តែបើយើងមើលរូបភាពយឺតៗមិញវិញ បាទ គឺចំក៏ចាប់ការពារទេ ឥឡូវនេះឈឺដៃបាត់ហើយ។ បាទ បង្គោលខៀវ 2 3 បាទ កំពុងឲ្យវាយដៃល្អ ឥឡូវឈឺដៃញ៉ាកដល់រាប់ 6 7 8 លេងមុខអី 9 10 បាទ ផ្្លាត់ដៃ។ បាទ យើងទស្សនាត្រង់នេះ មួយជើង បាទ របស់បង្គោលក្រហម ដូចបានជម្រាបជូនបងប្អូនខ្ញុំ ជើងរបស់បង្គោលក្រហមនេះតត់ធ្ងន់ខ្លាំង។ បាទ បង្គោលគឺគាត់យកដៃទៅរង ឥឡូវនេះ បាទ ផ្្លាត់ឆ្អឹងតសៃតសងតណាបាត់ហើយ បាទ ដៃរបស់បង្គោលខៀវ។ បង្គោលក្រហម រិទ្ធសខន ឈ្នះកីឡាករមង្គលខៀវ ដល់បង្គោលខៀវបបងការប្រកួតក្នុងទឹកទី 2។